បាទខ្ញុំបាទសំនៀងសូមអនុញ្ញាតគោរពនឹងជម្រាបសួរប្រិយមិត្តទូរទស្សនិកជនជាទីគោរពនឹងជាទីមេត្រីសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីពីកម្ពុជាទូរទស្សនិកជននៅក្នុងថ្ងៃនេះពីកម្ពុជាសូមផ្ដល់ជូនលោកអ្នកនៅប្រធានបទសំខាន់មួយដែលនិយាយអំពីការបណ្ដុះបណ្ដាលធនធានមនុស្សផ្នែកផលិតភាពយន្តនៅកម្ពុជាខ្ញុំបាទសូមរំលឹកជូនផងដែរថាថ្មីៗនេះក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានសហការជាមួយនឹងមជ្ឈមណ្ឌលបណ្ដុះបណ្ដាលនិងទទួលថតភាពយន្តដែលគេស្គាល់ឈ្មោះថា Cambodia Film Commission ហើយក៏សហការជាមួយនឹងខាង CineHub បានប្រកាសបើកវគ្គបណ្ដុះបណ្ដាលជំនាញផលិតភាពយន្តខ្លីនៅកម្ពុជាប្រចាំឆ្នាំ2024ដែលនេះគឺជាការបើកឱកាសសម្រាប់យុវជនកម្ពុជាដែលមានចំណាប់អារម្មណ៍ចង់ចេះជំនាញច្បាស់លាស់នៅក្នុងការផលិតភាពយន្តបាទអាចដាក់ពាក្យមកបានហើយការបណ្ដុះបណ្ដាលនឹងត្រូវប្រើពេលរយៈពេល3ខែទូរទស្សនិកជនការប្រកាសបើកថ្នាក់បណ្ដុះបណ្ដាលនៅពេលនេះក៏បានកើតមានឡើងស្របពេលដែលបច្ចុប្បន្ននេះគេបានមើលឃើញពីទំនោររបស់ប្រជាពលរដ្ឋខ្មែរចាប់ផ្ដើមមានទំនោរងាកមកតាមដានក៏ដូចជាទស្សនានៅភាពយន្តរបស់កម្ពុជារបស់យើងនេះមានការកើនឡើងបាទទោះបីជាបច្ចុប្បន្នយើងបានទទួលស្គាល់ថាយើងនៅមានចំណុចខ្វះខាតមួយចំនួនដែលត្រូវកែលម្អនៅក្នុងវិស័យឧស្សាហកម្មភាពយន្តកម្ពុជាក៏ដោយទស្សនិកជនតាមរយៈប្រធានបទដែលស្ដីអំពីការបណ្ដុះបណ្ដាលធនធានមនុស្សផ្នែកផលិតភាពយន្តនៅកម្ពុជាថ្ងៃនេះយើងខ្ញុំនឹងនាំអារម្មណ៍លោកអ្នកទៅជួបជាមួយនឹងខាងតំណាង CineHub ដែលលោកនឹងធ្វើការបណ្ដុះបណ្ដាលបាទជួនដល់យុវជនរបស់យើងដែលដាក់ពាក្យសម្រាប់ឆ្នាំនេះហើយក៏ទៅជួបជាមួយនឹងយុវជនដែលធ្លាប់ឆ្លងកាត់ការបណ្ដុះបណ្ដាលជំនាញផលិតភាពយន្តហើយក៏ទៅជួបជាមួយនឹងមន្ត្រីជំនាញមកពីខាងនយោបាយកថាភាពយន្តនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈផងដែរដែលជាតួអង្គសំខាន់នៅក្នុងការជំរុញនៅក្នុងវិស័យនេះឲ្យមានភាពរីកចម្រើនរហូតមកដល់ពេលនេះជាដំបូងខ្ញុំបាទសូមនាំអារម្មណ៍ទូរទស្សនិកជនទៅជួបជាមួយនឹងលោកម៉េងគីមឡុងលោកគឺជាស្ថាបនិកហើយក៏ជាអ្នកគ្រប់គ្រងនៅ CineHub ជាទីដែលនឹងផ្ដល់ការបណ្ដុះបណ្ដាលដល់យុវជនរបស់យើងដែលដាក់ពាក្យសម្រាប់វគ្គបណ្ដុះបណ្ដាលនៅឆ្នាំ2024នេះសូមទស្សនាដូចតទៅជំរាបសួរលោកគីមឡុងបាទបាទលោកគីមឡុងមុននឹងចាប់ផ្ដើមនៅកិច្ចសម្ភាសរបស់យើងតាក់ទងទៅនឹងប្រធានបទអំពីការបណ្ដុះបណ្ដាលធនធានមនុស្សផ្នែកផលិតខ្សែភាពយន្តពិសេសនៅពេលនេះគឺខាង CineHub សហការជាមួយនឹងខាងក្រសួងវប្បធម៌និងជាមួយខាង Cambodia Film Commission បាទបើកវគ្គបណ្ដុះបណ្ដាលថ្មីឆ្នាំ2024ជូនដល់យុវជនរបស់យើងដែលគាត់មានចំណាប់អារម្មណ៍នៅក្នុងការរៀនជំនាញផលិតខ្សែភាពយន្តហ្នឹងចង់ឲ្យទស្សនិកជនរបស់យើងបានស្គាល់បន្តិចសិនតើ CineHub នេះបាទគឺជាកន្លែងអ្វីទៅវិញបាទពីព្រោះថាបើនិយាយថា CineHub ទៅហ្នឹងប្រជាពលរដ្ឋទូទៅគាត់ប្រហែលជាមិនស្គាល់ទេបាទបាទបាទអញ្ចឹងអរគុណច្រើនបងជាដំបូងសូមណែនាំខ្លួនទីសិនខ្ញុំឈ្មោះម៉េងគីមឡុងខ្ញុំជាស្ថាបនិករបស់ CineHub ក៏ដូចជាអ្នកគ្រប់គ្រងទូទៅនៅ CineHub នេះផងដែរCineHub នេះយើងបានបង្កើតកាលពីដើមឆ្នាំ2022ដោយអាចថាពីមនុស្សមកក្រុមតូចដែលឆ្លងទៅលើវិស័យភាពយន្តក៏ដូចជាធ្វើការនៅក្នុងវិស័យនឹងស្រាប់ដោយកាលនោះយើងសាកល្បងពីមិត្តភ័ក្តិក៏ដូចជាអ្នកដែលយើងជំនាញអ្នកជំនាញមកពីក្រៅប្រទេសជាអ្នកសរសេរ script ក្តីជាអ្នកថតក្តីគាត់អញ្ជើញមកស្រុកខ្មែរហើយយើងមានតំណងមួយគាត់យើងក៏បានសាកល្បងធ្វើវគ្គរៀបចំចែកចម្លែកបទពិសោធន៍មួយពីតាំងពីពេលហ្នឹងមកយើងសង្កេតឃើញថាមានមនុស្សចូលរួមច្រើនជាពិសេសជាយុវជនដែលគាត់ចាប់អារម្មណ៍ឆ្លងទៅលើវិស័យហ្នឹងអញ្ចឹងតាំងពីពេលហ្នឹងមកក៏យើងចាប់ផ្ដើមរៀបចំវគ្គចែកចម្លែកបទពិសោធន៍នៅក្នុងវិស័យភាពយន្តក្នុងការថតរូបក្តីក្នុងការផលិតចេញជាវីដេអូក្តីដោយការសហការនេះគឺពិតជាមិនអាចកាត់ឡើងបានទេបើគ្មានការគ្រប់គ្រងពីក្រសួងវប្បធម៌វិចិត្រសិល្បៈយុវតានភាពយន្តមជ្ឈមណ្ឌលទទួលការថតភាពយន្តនៅកម្ពុជានិងមជ្ឈមណ្ឌលបូបណ្ណាជាដើមដែលពួកគាត់ក៏មើលឃើញដូចគ្នាថានេះគឺជាអ្វីដែលយើងត្រូវការនៅក្នុងពេលបច្ចុប្បន្នដើម្បីពង្រីកសមត្ថភាពបន្ថែមទៅលើយុវជនដែលកំពុងតែធ្វើការនៅក្នុងវិស័យនេះស្រាប់ក៏ដូចជាក្មេងៗក្រោយដែលគាត់ចាប់អារម្មណ៍ចង់ឈានចូលទៅក្នុងវិស័យនេះបាទ
តើគិតត្រឹមលើកនេះជាលើកទីប៉ុន្មានហើយដែលយើងបានបើកវគ្គបណ្ដុះបណ្ដាលដល់យុវជនរបស់យើងខាងផ្នែកផលិតភាពយន្តខ្នាតខ្លីនេះបាទបាទអឺតាក់ទងមួយវគ្គដែលស៊ីនេហាបានរៀបចំបើគិតមកដល់ឥឡូវនេះវាខ្ទង់104 105 even អាហ្នឹងយើងនិយាយឲ្យវិញដែលស៊ីនេហាបានរៀបចំរៀងរាល់ថ្ងៃសុខអឺតាក់ទងជាមួយនឹងវគ្គបណ្ដុះបណ្ដាលភាពយន្តខ្នាតខ្លីឆ្នាំនេះគឺជាឆ្នាំទី7ដែលយុវតានភាពយន្តក៏បានរៀបចំឡើងបាទសម្រាប់វគ្គថ្មីឆ្នាំ2024ដែលឃើញថាខាងស៊ីនេហាប់សហការជាមួយក្រសួងវប្បធម៌យើងជាមួយនឹងដៃគូផ្សេងទៀតដែលបានប្រកាសហ្នឹងតាំងពីអំឡុងដើមខែមិថុនាមកហើយតើរហូតមកដល់ពេលនេះទទួលបានចំនួនសិស្សដែលចុះឈ្មោះដើម្បីចូលរៀននេះបាទតើទទួលបានប៉ុន្មានហើយបាទអឺតាំងពីថ្ងៃដែលយើងប្រកាសតាំងពីសប្តាហ៍ទី1ក្នុងខែមិថុនាមកដល់ពេលនេះមានអ្នកចាប់អារម្មណ៍ច្រើនហើយយើងបានទទួលពាក្យអាចនិយាយថាច្រើនគួរសមដែរប៉ុន្តែមិនទាន់គ្រប់ទេហើយយើងសង្ឃឹមថាបន្ទាប់ពីមានការផ្សព្វផ្សាយបន្ថែមដែលខាងបាយ័នមកជួយសម្ភាសបាទសូមអរគុណច្រើនមែនតើសង្ឃឹមថានឹងអាចផ្ដល់ព័ត៌មានកាន់តែច្បាស់ទៅកាន់អ្នកដែលគាត់ចាប់អារម្មណ៍ដើម្បីឲ្យគាត់មានពេលមកចូលរួមបាទតើចំនួនកំណត់យើងត្រូវការចំនួនសិស្សប្រមាណសម្រាប់វគ្គថ្មីឆ្នាំ2024បាទឆ្លងកាត់វគ្គបណ្ដុះបណ្ដាលលើកទី6ពីឆ្នាំមុនដោយទទួលបានភាពជោគជ័យហើយខាងយុវតាភិបយន្តគាត់ចង់បរិចបន្ថែមនិងផ្តល់ឱកាសបន្ថែមទៅកាន់សិស្សដោយសារការពីវគ្គមុនលើកទី6យើងទទួលបានតែ28អ្នកទេដោយឡែកក្នុងឆ្នាំនេះពីអ្វីដែលជាទស្សនវិស័យរបស់ក្រសួងបរិធរគាត់ចង់បរិចបន្ថែមអញ្ចឹងហើយយើងមានគោលការណ៍ចង់រើសដល់40អ្នកដោយបន្ទាប់ពីចប់វគ្គបណ្ដុះបណ្ដាលយើងនឹងផ្តល់ឱកាសឲ្យសិស្សគាត់ផលិតភាពយន្តខ្លីទៅតាមក្រុមដែលយើងបានបែងចែកសម្រាប់ឥឡូវនេះសម្រាប់សិស្សដែលគាត់ចាប់អារម្មណ៍ចង់ចូលរៀនវគ្គបណ្ដុះបណ្ដាលភាពយន្តខ្នាតខ្លីសម្រាប់វគ្គថ្មីឆ្នាំ2024នេះតើគាត់អាចតាក់ទងមកស៊ីនេហាប់បានតាមណាហើយនឹងហើយវាពួកគាត់ប្រកាសជាអាចចង់ដឹងនៅព័ត៌មានបន្ថែមណាអញ្ចឹងអាចប្រាប់ផ្លូវពួកគាត់ផងបាទតាមរយៈកិច្ចសម្ភារនេះសង្ឃឹមថាពួកគាត់នឹងបានទស្សនានៅប្រសាសរបស់លោកដែរបាទបាទអរគុណបងតាក់ទងជាមួយនឹងព័ត៌មានវគ្គបណ្ដុះបណ្ដាលនេះយើងបានផ្សព្វផ្សាយទៅលើបណ្ដាញសង្គមដែលមាន page របស់យុវកថាភាពយន្តផ្ទាល់ page របស់ម្ចាស់មណ្ឌលទទួលថតភាពយន្តនៅកម្ពុជាដែលហៅកាត់ថា Cambodia Film Commission ក៏ដូចជា page របស់សេនាផ្ទាល់អញ្ចឹងអាចថាបងប្អូនអ្នកដែលចាប់អារម្មណ៍ទៅលើការចូលរួមវគ្គបណ្ដុះបណ្ដាលនេះអាចឆែកព័ត៌មាននៅលើ page ទាំង3នេះក៏ដូចជាតាក់ទងឬក៏មកទីតាំងនេះផ្ទាល់តែម្ដងក៏បានដែរបាទតាក់ទងជាមួយការដាក់ពាក្យខ្ញុំសូមបន្ថែមដែរក្រៅពីការដាក់ពាក្យ online យើងក៏មានទទួលពាក្យផ្ទាល់នៅទីនេះផងដែរតើគាត់អាចមកសួរព័ត៌មានហើយនឹងពេញពាក្យផ្ទាល់ដាក់ភ្លាមៗក៏បានដែរបាទទីតាំងស៊ីនេហាប់នេះអាចរកបើតាមខ្ញុំមិនយេស្រួលស្គាល់នៅទល់មុខនាយកដ្ឋានភាពយន្តបាទនាយកដ្ឋានភាពយន្តនៃក្រសួងវប្បធម៌ប៉ុន្តែមិនមែននៅក្រសួងវប្បធម៌ទេបាទទល់មុខនឹងនាយកដ្ឋានភាពយន្តបាទទល់មុខខាងនាយកដ្ឋានភាពយន្តនេះវិញបើតាមខ្ញុំបានជួបលោកមុនសំភារនេះក៏បានទទួលដំណឹងថាសម្រាប់វគ្គបណ្ដុះបណ្ដាលឆ្នាំ2024នេះយើងចំនួនសិស្សដែលដាក់ពាក្យចូលរៀននេះបាទធៀបទៅនឹងវគ្គមុនហាក់ដូចជាមានភាពយឺតយ៉ាវបាទដូចជាអត់សូវមានចំនួនច្រើនថាតើលោកយល់ថាមកពីបញ្ហាអីដែរបាទជួយស្រាយចម្ងល់ដល់យុវជនយើងផងជួនកាលអាចថាគាត់អត់ហ៊ានមកអាចប៉ះពាល់ផ្នែកណាអញ្ចឹងណាបាទបាទបាទបងបាទអឺការពីសប្តាហ៍មុនដោយសារឆ្លងកាត់បន្ទាប់ពីយើងប្រកាសប្រហែលជា2សប្តាហ៍មកយើងអ្នករៀបចំនេះមានខ្លួនខ្ញុំផ្ទាល់ពីខាងសិនហាប់មានបងសធាឯណានិងលោកពូជីបសុខវិជានាយករបស់ម្ចាស់មណ្ឌលទទួលថតភាពយន្តនៅកម្ពុជាយើងក៏បានធ្វើវគ្គមួយចែកចំណាយព័ត៌មានបន្ថែមកាលពីសប្តាហ៍មុនហើយយើងសង្កេតឃើញថាអ្វីដែលប្រហែលជាមូលហេតុមួយក្នុងចំណោមមូលហេតុផ្សេងៗទៀតដែលធ្វើឲ្យអ្នកដាក់ពាក្យយឺតជាងមុនអាចគាត់បារម្ភអំពីរយៈពេលសិក្សាយូរពេកគាត់អត់មានពេលមកចូលរួមបានគ្រប់ម៉ោងសិក្សាអញ្ចឹងណាតែកន្លែងហ្នឹងខ្ញុំចង់ពុះបញ្ជាក់ថាយើងមិនមែនរៀន3បណ្ដុះបណ្ដាល3ខែ
យើងមិនមែនរៀនរាល់ថ្ងៃទេគឺក្នុងមួយសប្តាហ៍វាអាចមាន2ថ្ងៃទៅ4ថ្ងៃទៅតាមការវិភាគនៅមុខជំនាញនីមួយៗហើយនៅក្នុងខែទី1គឺយើងពាក្យច្រើនគឺរៀនអនឡាញតាក់ទងជាមួយនឹងការសរសេរ script រហូតដល់ខែទី2មកយើងចាប់ដើមរៀនផ្ទាល់នៅទីនេះតែម្ដងដោយមានគ្រូគាត់មកបរិញ្ញាបត្រផ្ទាល់ហើយនឹងអាចមានការប្រជុំផ្សេងៗទៀតប៉ុន្តែពាក្យច្រើនគឺយើងធ្វើនៅពេលល្ងាចបើសិនជាចាំថ្ងៃគេពុតគឺយើងធ្វើនៅពេលល្ងាចហើយក្រៅពីនេះពាក្យច្រើនគឺចាំថ្ងៃសៅរ៍អាទិត្យអញ្ចឹងសង្ឃឹមថាព័ត៌មាននេះអាចជួយឲ្យអ្នកដែលគាត់ចាប់អារម្មណ៍គាត់អាចនឹងដឹងអំពីម៉ោងពេលគាត់អាចលេខលោកមករៀនបានបាទសម្រាប់គ្រូដែលត្រូវផ្ដល់ចំណេះដឹងផ្នែកថតភាពយន្តដល់យុវជនរបស់យើងដែលចង់ចូលរៀននេះតើគ្រូពីខាងណាមកខ្លះដែរបាទហើយពួកគាត់មានបទពិសោធន៍ខាងវិស័យហ្នឹងយ៉ាងណាខ្លះដែរបាទតាក់ទងជាមួយនឹងគ្រូគឺជាជនជាតិខ្មែរផ្ទាល់ដែលអាចថាគាត់ជាអ្នកដែលធ្វើការនៅក្នុងវិស័យហ្នឹងសិតតបទពិសោធន៍ជាង10ឆ្នាំដែលគាត់ធ្លាប់ធ្វើតាំងពីការងារក្នុងស្រុកក្រៅស្រុកដែលយើងមានអាចថាពួកគាត់មានឈ្មោះល្បីក្នុងវិស័យនេះផ្ទាល់ដូចជាដារុងដូចជារុនសុខេងដូចជាបងសុធីអ្នកផ្ទាល់គាត់ជាអ្នករៀបចំផងក៏គាត់ជាគ្រូមង្គលម្នាក់នៅក្នុងផ្នែក script ដែរគាត់ធ្លាប់ទទួលជ័យលភីក្នុងការសរសេរ script ក៏ដូចជាថតខ្សែភាពយន្តច្រើនពីខាងក្រៅប្រទេសបាទខ្ញុំអត់ដឹងថាមានគ្រូនឹងខាងបច្ចេកទេសអីគ្រប់គ្រាន់នៅក្នុងការផ្ដល់ជួយនៅចំណេះដឹងផ្នែកនេះជួយដល់សិស្សរបស់យើងដោយសារតែកម្មវិធីវគ្គបណ្ដុះបណ្ដាលភាពយន្តខ្នាតខ្លីនៅពេលនេះក៏ទទួលបានការគ្រប់គ្រងពីខាងក្រសួងវប្បធម៌និងវិចិត្រសិល្បៈតាមរយៈនាយកដ្ឋានភាពយន្តដែរតើវគ្គបណ្ដុះបណ្ដាលនេះនឹងផ្ដល់ជួយដល់យុវជនរបស់យើងដោយឥតគិតថ្លៃឬក៏ពួកគាត់ត្រូវមានការចំណាយខ្លះដែរបាទអរគុណច្រើនហ្មងតាក់ទងជាមួយនឹងកន្លែងនេះចង់គូបញ្ជាក់ដែរថាវគ្គបណ្ដុះបណ្ដាលរយៈពេល3ខែនេះគឺយើងធ្វើដល់ឥតគិតថ្លៃជាអ្វីដែលគោលការណ៍របស់ក្រសួងវប្បធម៌វិចិត្រសិល្បៈយើងមានគិតកម្រៃពីគាត់ទេគ្រូដែលមកមិនថារាល់ការចំណាយផ្សេងៗគឺជាការរកដងរបស់ក្រសួងហើយសិស្សគាត់អត់មានត្រូវការចំណាយបង់លុយមកចូលរៀនទេលើកលែងតែម្យ៉ាងបន្ទាប់ពីរៀនចប់នៅពេលដែលចេញផលិតភាពយន្តខ្នាតខ្លីព្រោះធម្មតាយើងអត់ចង់ឲ្យគាត់រៀនចប់ហើយឈប់តែប៉ុណ្្នឹងទេអ្វីដែលក្រសួងគាត់ចង់បានពីបានទៅជួយជាមួយនឹងខាងអ្នករៀបចំដែលមានខ្ញុំម្នាក់ដែរហ្នឹងគឺយើងចង់ថារៀនហើយយើងចង់ឲ្យគាត់បានអនុវត្តទៀតអញ្ចឹងតាក់ទងជាមួយនឹងការអនុវត្តថតយើងដឹងឲ្យចំណាយធនធានច្រើនទាំងថវិកាទាំងលទ្ធភាពក៏ដូចជាអាវ៉ាន់ពួកអីសិស្ស40នាក់ដែលយើងផែនរាល់ឆ្នាំនេះយើងនឹងបែងចែកគាត់ជា3ក្រុមហើយការចំណាយវាអាចថាមានតាំងពីការជួលឡានសហយក្នុងការជួលឡានការហូបចុកប្រចាំថ្ងៃជាពិសេសហ្នឹងគឺខាងបច្ចេកទេសបាទយើងត្រូវជួលភ្លើងយើងអាចនិយាយដល់គ្នាថាសម្រាប់3ខែបដោះបដាលនេះអត់គិតថ្លៃទេប៉ុន្តែនៅពេលដែលយើងចុះអនុវត្តទ្រឹស្ដីដែលយើងបានរៀនហើយទៅប្រមាណហ្នឹងយើងអាចចំណាយបន្តិចបន្តួចនៅពេលនោះទេអាចស្នើសិស្សគាត់ចូលជាវិភាគទានទៅតាមបាទជាវិភាគទានតាមលទ្ធភាពក្នុងការថតរឿងខ្លីទៅគាត់បានរៀនហើយបាទបាទសូមអរគុណច្រើនឥឡូវយើងចូលមកកាន់ចំណុចសំខាន់មួយទៀតដែលក្នុងនាមជាមជ្ឈមណ្ឌលមួយដែលកន្លងមកធ្លាប់ធ្វើកិច្ចការច្រើនទាក់ទងនៅវិស័យភាពយន្តតើបានមើលឃើញថាតើភាពយន្តនៅកម្ពុជារបស់យើងបច្ចុប្បន្នគួរតែមានការអភិវឌ្ឍទៅលើចំណុចណាខ្លះបាទអរគុណសម្រាប់សំណួរនេះបងតាមពិតទៅបើយើងនិយាយអំពីភាពរីកចម្រើនប្រៀបធៀបពី5ឆ្នាំក៏ដូចជា10ឆ្នាំមុនមកដល់ពេលនេះយើងមាននិយាយថាយើងមានធនធានមនុស្សច្រើនជាងមុនដែលជាអ្នកជំនាញជាអ្នកជំនាញហើយគាត់ច្បាស់ទៅលើផ្នែកមួយមួយទៀតខ្ញុំឧបមាមួយម៉ាត់ថាពីមុនឲ្យទៅលើវីដេអូមួយតែយើងឃើញយើងនិយាយថាជាការកាត់តកាត់តពណ៌កាត់តនេះកាត់តនោះអញ្ចឹងណាប៉ុន្តែអាចនិយាយថារយៈពេលប្រហែល6ឆ្នាំចុងក្រោយនេះយើងឃើញថាជំនាញហ្នឹងវាត្រូវបានបំបែកច្បាស់លាស់ជាងមុនដោយអ្នកកាត់តដំឡើងរូបតែយើងហៅថា editor ហ្នឹងវាមានអ្នកដំឡើងរូបផ្សេងមានអ្នកកែពណ៌ផ្សេងអ្នក mix sound ហ្នឹងក៏ចាប់ផ្ដើមផ្សេងផ្សេងដែរបានថាគាត់ចាប់ផ្ដើមឲ្យតម្លៃជាងមុនទៅលើជំនាញច្បាស់ហើយជាការដែលប៉ិតប្រកបពីមុនយើងថតតែចង់កែពណ៌តែបញ្ជូនទៅក្រៅប្រទេស
តែបច្ចុប្បន្នអត់ទេមកថាអ្នកជំនាញការពណ៌ក៏យើងមានក្នុងស្រុកហើយសម្បីតា client ដែលជាអតិថិជនគាត់ធ្លាប់ទៅថតនៅក្រៅប្រទេសក៏គាត់បោកមកថតនៅក្នុងស្រុកច្រើនដែរអញ្ចឹងខ្ញុំមាននិយាយថាយើងមានធនធានមនុស្សច្រើនជាងមុនបើប្រៀបធៀបជាមួយនឹង 5-6 ឆ្នាំមុនបាទលើកំឡុងចំណុចណាខ្លះដែលយើងអាចចាត់ទុកថាវាជាសារៈសំខាន់ដែលយើងទទួលបានពីការបណ្ដុះបណ្ដាលភាពយន្តខ្នាតខ្លីនេះបាទបាទបងសម្រាប់ខ្ញុំគិតថាវគ្គបណ្ដុះបណ្ដាលភាពយន្តខ្លីនេះគឺមានសារៈសំខាន់ខ្លាំងមែនទែនដែលឆ្លងកាត់បបផ្សាយផ្ទាល់ខ្ញុំក៏ជាអ្នកធ្វើការក្នុងវិស័យហ្នឹងដែរផ្នែកថតដ្រូននិងថតនៅក្នុងទឹកអញ្ចឹងខ្ញុំចេះដល់ការរៀនខ្លួនឯងអត់បានឆ្លងកាត់វគ្គបណ្ដុះបណ្ដាលទេអញ្ចឹងខ្ញុំឃើញថាតំណមតចេះហ្នឹងវាចំណាយច្រើនធ្វើខុសច្រើនតំណមបានចេញផលិតអីដែលត្រូវមួយដល់សារយើងអត់មានវគ្គបណ្ដុះបណ្ដាលនៅពេលនោះអញ្ចឹងខ្ញុំគិតថាលើកនេះវាឆ្នាំនេះវាជាឱកាសល្អដែលយុវជនគាត់មកគួរមើលរំលងព្រោះនៅក្នុងការផលិតភាពយន្តខ្លីមួយវាត្រូវការចំណាយទាំងធនធានមនុស្សក៏ដូចជាធនធានលទ្ធភាពក្នុងការចាយថវិកាច្រើនអញ្ចឹងបើគាត់បានឆ្លងកាត់វគ្គបណ្ដុះបណ្ដាលពួកអីថតរឿងវាដូចជំនាញផ្សេងឯងថតរឿងមួយប៉ុន្តែបើគាត់ចង់ចេះដឹករឿងគាត់ត្រូវយល់អំពីការយកសម្លេងការដឹកនាំប្លង់ថតយល់អំពីការសម្ដែងរបស់តួយល់អំពីអត្តន័យនៃខ្លឹមសារអញ្ចឹងគាត់ត្រូវដឹងជំនាញច្រើនបើគាត់អាចក្លាយជាអ្នកដឹកនាំបានដឹកនាំភាពយន្តបានអញ្ចឹងខ្ញុំគាត់ថាវាជាឱកាសល្អដែលគាត់មិនគួររំលងបើគាត់បានរៀនវាជួយគាត់ឲ្យកាន់តែច្បាស់កាន់តែចេះហើយមិនចំណាយថវិកាផ្ទាល់ធ្វើខុសឲ្យបានចេះដូចអ្វីដែលខ្ញុំបានឆ្លងកាត់ផ្ទាល់ខ្លួនបាទហើយចំណុចសំខាន់មួយទៀតសម្រាប់អ្នកដែលបានចូលរៀននៅក្នុងវគ្គបណ្ដុះបណ្ដាលនេះតើនឹងផ្ដល់កម្មវិធីសិក្សាសំខាន់សំខាន់អីខ្លះដល់គាត់បាទបងអរគុណតកតមួយនឹងលក្ខខណ្ឌនឹងកម្មវិធីសិក្សាគឺយើងបើកសម្រាប់យុវជនអាយុចាប់ពី20រហូតដល់35ឆ្នាំអាចថាអ្នកដាក់ពាក្យគឺទូទាំងប្រទេសមិនមែនអ្នកតែអ្នកនៅភ្នំពេញទេហើយកម្មវិធីសិក្សាក៏យើងធ្វើឡើងរយៈពេល3ខែចាប់ពីខែសីហារហូតដល់ខែតុលាដោយនឹងក្នុងខែទី1ក៏យើងពាក្យច្រើនរៀនអនឡាញចាប់ពីខែទី2ទី3ទៅទៅយើងមករៀនផ្ទាល់ជាមួយនឹងគ្រូនៅអាគារនេះផ្ទាល់តែម្ដងហើយកម្មវិធីសិក្សាក៏យើងបានសង្កត់ធ្ងន់ទៅលើជំនាញចំនួន4ទៅលើផ្នែកសរសេរ script ផ្នែកដឹកនាំរឿងផ្នែកប្លង់ថតក៏ដូចជាផ្នែកយកសម្លេងក្រៅពីជំនាញទាំង4ហ្នឹងយើងក៏បានបញ្ចូលកម្មវិធីសិក្សាខ្លីៗទៀតដូចជាជំនួយការកាមេរ៉ាក្នុងការដាក់ឡេនដោះឡេនថែរក្សាអ្វីៗហ្នឹងក៏យើងបានបរៀនគាត់ខ្លះដែរខ្លះថ្ងៃយ៉ាងទៅផ្នែករៀបចំឆាកហើយនឹងផ្នែកកាក៏ដូចជា location អីមួយចំនួនដែរបានថាវាជាកម្មវិធីសិក្សាបន្ថែមខ្លីៗឲ្យគាត់ទៀតលើសពីជំនាញ4ដែលខ្ញុំបានរៀបរាប់មិញហ្នឹងឥឡូវសម្រាប់កាលបរិច្ឆេទរបស់យើងសម្រាប់ឥឡូវយុវជនយើងដែលចង់ដាក់ពាក្យចូលរៀននៅក្នុងជំនាញនេះអាចសល់ពេលប្រហែលទៀតសម្រាប់ពួកគាត់ដាក់ពាក្យមកឲ្យតាន់ពេលបាទបាទអរគុណច្រើនបងការដាក់ពាក្យអាចនឹងមានការ delay ខ្លះសម្រាប់ផ្ដល់ឱកាសបន្ថែមរយៈពេលបន្ថែមវាសម្រាប់សិស្សដែលគាត់កំពុងពិចារណាណាអញ្ចឹងអ្វីដែលយើងបានសម្រាប់ចុងក្រោយនេះការដាក់ពាក្យគឺនឹងបិទនៅសប្ដាហ៍ទី2ក្នុងខែ7នេះអាចថាប្រហែលជាថ្ងៃទី14ខែ7យើងនឹងប្រកាសម្ដងទៀតនៅលើ website ក៏ដូចជា page របស់ខាងសិនហាប់ក៏ដូចជាយុវតាមភាពយន្តក៏ដូចជា CFC ផ្ទាល់តែម្ដងបាទដូច្នេះសម្រាប់យុវជនរបស់យើងដែលមានអំណងចង់ចូលរៀនវគ្គខ្លីជំនាញសិក្សាជំនាញផ្នែកផលិតភាពយន្តខ្នាតខ្លីបាទគឺអាចដាក់ពាក្យឲ្យតាន់ពេលវាព្រោះថាឆ្នាំនេះគឺយើងមានពេលកំណត់ត្រឹមប៉ុណ្ណឹងដូច្នេះសូមរស់រាន់បាទបាទសូមអរគុណច្រើនលោកគឹមឡុងអរគុណច្រើនអរគុណច្រើនបាទទូរទស្សនិកជនក្រៅតែពីជួបជាមួយនឹងលោកម៉េងគឹមឡុងដែលជាស្ថាបនិកហើយក៏ជាអ្នកគ្រប់គ្រងនៅឯ Cinehub នេះឥឡូវយើងងាកមកជួបជាមួយនឹងបងប្អូនយុវជនដែលធ្លាប់ឆ្លងកាត់នៅវគ្គបណ្ដុះបណ្ដាលកន្លងមកបាទគឺគាត់ធ្លាប់បានឆ្លងកាត់នៅវគ្គមុនថាតើបច្ចុប្បន្នពួកគាត់កំពុងធ្វើអ្វីខ្លះហើយតាមរយៈការឆ្លងកាត់វគ្គបណ្ដុះបណ្ដាលពីមុនមកតើជំនាញរបស់ពួកគាត់មានការប្រែប្រួលយ៉ាងណាខ្លះតាក់ទងទៅនឹងការផលិតភាពយន្តនៅកម្ពុជានេះសូមជួបជាមួយនឹងពួកគាត់ទាំងអស់គ្នា
ជំរាបសួរបាទជំរាបសួរបងអូនទាំងពីរសូមប្រាប់ឈ្មោះបន្តិចសិនខាងនេះឈ្មោះអីសៀបស្រីរតបងសៀបស្រីរតទៅចុះខាងនោះខ្ញុំឈ្មោះសេចរិទ្ធីបាទបងអូនទាំងពីរសុទ្ធសឹងតែជាអ្នកធ្លាប់ឆ្លងកាត់វគ្គបដោះបដាលភាពយន្តខ្លីនេះកន្លងមកវគ្គមុនមិនមែនវគ្គនេះទេអញ្ចឹងបានជួបអ្នកវគ្គមុនហ្នឹងគឺល្អហើយព្រោះចង់ដឹងថាបទពិសោធន៍នៃការទទួលបានវគ្គបដោះបដាលហ្នឹងគឺបានធ្វើឲ្យយើងថាទទួលបានបទពិសោធន៍អីខ្លះពីវគ្គបដោះបដាលហ្នឹងសូមមកជួនមកខាងសិរីរតមុនបាទចាចាបងទទួលបទពិសោធន៍ច្រើនបងតើតោងវគ្គបដោះបដាលហ្នឹងព្រោះដោយសារតែលោកគ្រូអ្នកគ្រូគាត់បដោះបដាលយើងវគ្គផ្សេងផ្សេងគ្នាអញ្ចឹងណាបងមានវគ្គសរសេរ script មានវគ្គ directing ហើយវគ្គផ្សេងផ្សេងទៀតដូចជាវគ្គ thoughtតាក់ទងជាមួយនឹងការរកប្លង់អីផ្សេងផ្សេងហ្នឹងគឺនៅលើវគ្គ thought ហ្នឹងហើយវគ្គតាក់ទងជាមួយនឹងdesign អីផ្សេងផ្សេងចាហើយពេលដែលខ្ញុំរៀនហ្នឹងគឺទទួលបទពិសោធន៍ច្រើននៅពេលដែលយើងអនុវត្តផ្ទាល់យើងរៀនបានធ្វើយល់ដឹងឯងប៉ុន្តែនៅពេលដែលយើងអនុវត្តផ្ទាល់យើងទទួលបានបទពិសោធន៍ថ្មីលើសហ្នឹងទៀតបងហើយបទពិសោធន៍ហ្នឹងគឺនៅពេលដែលយើងចោះទៅរកទីតាំងអីផ្សេងផ្សេងទៅសេ script ហើយនឹងការរើសតួសម្ដែងផ្សេងផ្សេងចាបងរួចមកខាងបងអូនប្រុសវិញទទួលបានបទពិសោធន៍អីខ្លះបន្ទាប់ពីយើងបានឆ្លងកាត់វគ្គបដោះបដាលើកមុនហើយជាការចែកចម្លែកដល់យុវជនរបស់យើងដែលត្រៀមសម្រាប់វគ្គថ្មីនេះផងបាទបាទសម្រាប់ខ្ញុំដែរបទពិសោធន៍សម្រាប់ខ្ញុំផ្ទាល់គឺនៅក្នុងវគ្គសិក្សាហ្នឹងទី1អ្វីដែលសំខាន់ជាងគេគឺយើងដឹងពី process បានន័យថាដំណើរការពីការផលិតកុនយើង start ពីធម្មណាយើងបញ្ចប់ដល់ធម្មណាដែលយើងទទួលបានវីដេអូទាំងមូលអញ្ចឹងវាជាចំណុចមួយដែលបងប្អូនទាំងអស់គ្នាអាចស្វែងយល់ថាតើវិស័យកុនហើយការផលិតកុនហ្នឹងវារបៀបម៉េចអញ្ចឹងវាជាចំណែកមួយដើម្បីជួយឲ្យយុវជនចំនួនក្រោយគាត់ដឹងថាតើកុនហ្នឹងមានសារៈប្រយោជន៍ម៉េចហើយអ្វីដែលសំខាន់នោះថាតើផលលំបាកនៃការផលិតហ្នឹងវាបែបម៉េចហើយគុណតម្លៃដែលយើងចង់បញ្ចេញវីដេអូនៃបានថាជាសាច់រឿងនីមួយៗហ្នឹងទៅឲ្យទស្សនិកជនដូចជាអ្នកដែលអាចមើលចំនួនក្រោយហ្នឹងថាតើអ្វីខ្លះអញ្ចឹងបានពីខ្ញុំផ្ទាល់សម្រាប់នៃការសិក្សានេះគឺមានតម្លៃខ្លាំងដែលថាតើយើងអាចបញ្ចូលនៅក្នុងគំនិតយើងបានដឹងពីដំណើរការនៃការផលិតទាំងស្រុងមិនត្រឹមតែយើងរៀនទេហើយយើងចុះទៅអភិវឌ្ឍតោះបានថាអនុវត្តផ្ទាល់ថែមទៀតយើងផលិតចេញជាសាច់រឿងនៅចំណុចខ្ញុំគឺបែកចែកជាពីរក្រុមយើងបានផលិតជាសាច់រឿងចំនួន2ដែលជាសមិទ្ធផលហើយវាក៏ជាគុណតម្លៃមួយសម្រាប់ពួកខ្ញុំទាំងអស់គ្នាដែលចូលរួមសហការគ្នាដើម្បីចេញជារូបរាងនៃរឿងទាំងពីរហ្នឹងបាទហើយក្នុងនាមជាយុវជនដែលឆ្លាញ់ខាងវិស័យភាពយន្តនៅកម្ពុជាជួបមកខាងបងអូនស្រីតើអនាគតទៅចង់ឃើញភាពយន្តនៅកម្ពុជាយើងមានការអភិវឌ្ឍរីកចម្រើនយ៉ាងណាដែរចាបងចង់ឃើញអភិវឌ្ឍតាមរយៈការចូលរួមពីសិស្សបងប្អូនដែលគាត់អាចចូលរួមវគ្គបណ្ដុះបណ្ដាលហ្នឹងថ្មីថ្មីទៀតអញ្ចឹងណាបងអញ្ចឹងកាលណាខ្ញុំគិតថាបើសិនជាគាត់ពួកគាត់ចូលរួមវគ្គបណ្ដុះបណ្ដាលកាន់តែច្រើនខ្ញុំគិតថាវិស័យនេះនឹងរីកចម្រើនទៅមុខកាន់តែតាមនឹងដែរបងចា៎ពួកចុះខាងនោះវិញអនាគតទៅចង់ឃើញវិស័យភាពយន្តឧស្សាហកម្មភាពយន្តខ្មែរយើងនឹងមានការផ្លាស់ប្ដូរយ៉ាងណាដែរសម្រាប់ខ្ញុំផ្ទាល់ទៅលើវិស័យកុនភាពយន្តនៅស្រុកខ្មែរខ្ញុំជឿថាมันយូរពេកទេហើយក៏มันឆាប់ពេកដែរប៉ុន្តែយុវជនបច្ចុប្បន្នក៏ដូចជាមានន័យថាធនធានបច្ចុប្បន្នហើយនឹងធនធានបន្តគាត់នឹងបន្តឲ្យវិស័យកុនរបស់យើងបានន័យថាមិនត្រឹមតែនៅក្នុងប្រទេសកម្ពុជាទេគឺឈានទៅដល់ពិភពលោកហើយនឹងប្រទេសនានាដែលគេស្គាល់ថាជាភាពយន្តរបស់ខ្មែរផលិតដែលអាចឲ្យអ្នកប្រទេសនៅជិតខាងរបស់យើងដឹងថាអូខេនៅស្រុកខ្មែរយើងគឺមានធនធានដែលអាចផលិតកុនមិនត្រឹមតែមើលនៅស្រុកខ្មែរទេគឺមើលនៅក្រៅថានទៀតផងបាទសូមអរគុណច្រើនបងអូនទាំងពីរអរគុណបាទពិតណាស់ទូរទស្សន៍អ្នកជំនាញនៅពេលដែលយើងនិយាយអំពីការផលិតភាពយន្ត
គឺយើងមិនអាចកាត់ផ្ដាច់បានពីនាយកដ្ឋានភាពយន្តដែលជានាយកដ្ឋានដ៏សំខាន់មួយនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈនាយកដ្ឋាននេះក៏លោកមកធ្លាប់បានធ្វើកិច្ចការជាច្រើនដើម្បីជំរុញនៅវិស័យឧស្សាហកម្មភាពយន្តនៅកម្ពុជាជុំវិញការបង្កើតឲ្យមាននូវវគ្គបណ្ដុះបណ្ដាលភាពយន្តខ្លីនៅកម្ពុជាឆ្នាំ2024ដែលជាការសហការរវាងក្រសួងវប្បធម៌ជាមួយស៊ីនេហាបជាមួយនឹងខាងមជ្ឈមណ្ឌលបណ្ដុះបណ្ដាលនិងទទួលថតភាពយន្ត Cambodia Film Commission នៅពេលនេះតើក្រសួងលោកបានធ្វើកិច្ចការអ្វីខ្លះហើយអ្វីដែលជាទស្សនវិស័យរបស់ក្រសួងវប្បធម៌នៅក្នុងការជំរុញវិស័យភាពយន្តនៅកម្ពុជាសូមលោកអ្នកបាទទស្សនានៅកិច្ចសម្ភាសរវាងខ្ញុំបាទជាមួយនឹងលោកពុកបុរៈប្រធាននាយកដ្ឋានភាពយន្តនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈបាទជំរាបសួរលោកបុរៈបាទលោកបុរៈអ្វីទៅដែលជាគោលបំណងសំខាន់នៅក្នុងការរៀបចំឲ្យមានជាវគ្គបណ្ដុះបណ្ដាលជំនាញផលិតភាពយន្តខ្នាតខ្លីនេះហើយជាកិច្ចសហការរវាងក្រសួងវប្បធម៌ជាមួយនឹងខាងCambodia Film Commission ដែលជាខាងមជ្ឈមណ្ឌលបណ្ដុះបណ្ដាលភាពយន្តនឹងផងហើយខាងស៊ីនេហាបនោះផងហេតុអ្វីបានជាមានការបង្កើតគំនិតរួមគ្នាហើយបើកជាវគ្គបណ្ដុះបណ្ដាលបន្តទៀតសម្រាប់ឆ្នាំនេះបាទបាទក្នុងគោលគំនិតជួយចូលរួមបង្កើតនៅធនធានមនុស្សថ្មីនៅក្នុងវិស័យភាពយន្តរបស់យើងក៏ដូចជាដើម្បីពង្រឹងសមត្ថភាពយុវជនរបស់យើងដែលលោកស្រឡាញ់នៅក្នុងវិស័យភាពយន្តអញ្ចឹងទេក្រសួងបានផ្ដល់ការគ្រប់គ្រងដល់នាយកដ្ឋានសិល្បៈភាពយន្តយើងខ្ញុំនេះក្នុងការបង្កើតនៅវគ្គបណ្ដុះបណ្ដាលនេះឡើងក្រោមកិច្ចសហការជាមួយដៃគូពាក់ព័ន្ធនឹងអ្វីដែលយើងមើលឃើញមានន័យថាបច្ចុប្បន្នយើងនៅខ្វះខាតធនធានមនុស្សនៅក្នុងវិស័យនេះអាស្រ័យដោយនៅក្នុងប្រទេសរបស់យើងមិនទាន់មានថ្នាលបណ្ដុះបណ្ដាលពេញលេញឬក៏គ្រប់គ្រាន់នៅក្នុងវិស័យភាពយន្តនៅឡើយអញ្ចឹងអ្វីដែលជាការងារចំពោះមុខដែលយើងត្រូវធ្វើគឺការកសាងធនធានមនុស្សដើម្បីអភិវឌ្ឍវិស័យនេះបានតើតើមានធនធានមនុស្សអញ្ចឹងហើយបានគោលបំណងនេះហើយបានយើងធ្វើការបង្កើតវគ្គនេះឡើងជារៀងរាល់ឆ្នាំហើយនៅក្នុងឆ្នាំ2024នេះគឺជាលើកទី7ហើយដែលយើងបានរៀបចំក្នុងការបណ្ដុះបណ្ដាលហើយយើងបានកសាងធនធានមនុស្សនៅក្នុងវិស័យរបស់យើងនៅលើផ្នែកជំនាញសំខាន់ៗមានការសរសេរអត្ថបទនិពន្ធការថតភាពយន្តការដឹកនាំភាពយន្តក៏ដូចជាជំនាញបច្ចេកទេសនៅលើការកាត់តដំឡើងរូបភាពក៏ដូចជាបច្ចេកទេសសំឡេងអីជាដើមហ្នឹងគឺសរុបប្រមាណជាង200នាក់ហើយដែលយើងបានទទួលការបណ្ដុះបណ្ដាលពីក្រសួងក្នុងនោះជាង200នាក់ដែលបានបណ្ដុះបណ្ដាលកន្លងមករយៈពេល6លើកកន្លងមកនេះគឺយើងឃើញថាមួយចំនួនធំគឺបានកំពុងតែបន្តនៅក្នុងឧស្សាហកម្មភាពយន្តរបស់យើងតាមរយៈការច្នៃប្រឌិតនិងការបង្កើតខ្លួនពីការផលិតភាពយន្តខ្នាតខ្លីរហូតដល់ក្លាយជាអ្នកដឹកនាំឬខ្នាតវែងទាំងអស់នេះគឺជាយើងឃើញថាជាការកកើតថ្មីមួយនឹងការបង្កើតនូវធនធានមនុស្សថ្មីនៅក្នុងវិស័យរបស់យើងដើម្បីចូលរួមចំណែកត្រួតត្រងផងគ្រប់គ្រងសកម្មភាពផលិតភាពយន្តឲ្យកាន់តែមានកម្រិតគុណភាពផងបាទក្នុងនាមជាមន្ត្រីជំនាញតើរហូតមកដល់ពេលនេះតើលោកនៅបានមើលឃើញអំពីចំណុចណាខ្លះដែលអាចចាត់ទុកថាជាចំណុចខ្វះខាតត្រូវបំពេញបន្ថែមនៅក្នុងវិស័យភាពយន្តរបស់កម្ពុជាយើងបាទបាទដូចខ្ញុំបានជម្រាបជូនខាងដើមគឺពាក់ព័ន្ធនឹងបញ្ហាការចងក្រងសរសៃអត្តបទនិពន្ធគឺជាចំណុចមួយសំខាន់និងគឺជាស្នូលនៃការផលិតភាពយន្តដូច្នេះហើយភាពចាំបាច់របស់យើងត្រូវការកសាងធនធានមនុស្សបែបនេះឲ្យច្រើនតាមរយៈការបង្កើតវគ្គតែងនិពន្ធនេះអញ្ចឹងហើយជារៀងរាល់ឆ្នាំគឺយើងមិនដែលចោលទេគឺយើងយកចិត្តទុកដាក់ក្នុងការបណ្ដុះបណ្ដាលលើជំនាញនេះជាសំខាន់ដើម្បីជាធនធានខួរក្បាលមួយដល់ការផលិតភាពយន្តអ្នកបច្ចេកទេសអ្នកកាត់តផ្សេងផ្សេងអ្នកថតយើងអាចងាយរៀនទទួលយកបានតាមរយៈការចែកមែកតាមរយៈភាពយន្តតាមរយៈ YouTube ដែលគាត់មើលគាត់អាចរៀនសូត្របានខ្លះក៏ប៉ុន្តែសម្រាប់ការសរសេរនេះគឺត្រូវការ
ទាំងចំណេះដឹងទូលាយផងទាំងទេពកសលផងអញ្ចឹងហើយការកសាងធនធានមនុស្សជំនាញនេះគឺមានការលំបាកដែរមិនមែនមានថាយើងបណ្ដុះបាន10នាក់ហើយនៅឈរបានទាំង10ទេក្នុងការបណ្ដុះ10ឬ20នាក់គឺយើងអាចបានត្រឹមតែ10ឬ 20% នៃចំនួននេះដែលគាត់នៅមានហើយមានសមត្ថភាពក្នុងការធ្វើការដូច្នេះនេះគឺជាចំណុចមួយដែលយើងត្រូវការចាំបាច់ក្នុងការពង្រឹងបន្ថែមហើយនឹងជំរុញឲ្យកាន់តែមានភាពសម្បូរបែបនេះគឺជាចំណុចមួយដែលជួយជំរុញវិស័យភាពយន្តយើងឲ្យឈានទៅមុខដែរអញ្ចឹងអានេះជាចំណុចសំខាន់ហើយក្រៅពីនោះក៏យើងមើលឃើញដែរថាតើអ្វីទៀតដែលជាចំណុចដែលនៅទន់ខ្សោយហ្នឹងយើងក៏ឃើញដែរសូម្បីតែការសម្ដែងរបស់យើងមួយចំនួនក៏នៅជាបញ្ហាដែរតួសម្ដែងមានន័យថាយើងមិនមានធនាលបដោះបដាលើការសម្ដែងនេះនៅពេញលេញនៅឡើយទេទេពកសលរបស់អ្នកសម្ដែងមួយចំនួនគឺតាមរយៈចំណងចំណូលចិត្តតាមរយៈការស្រឡាញ់របស់គាត់ទេប៉ុន្តែបើនិយាយអំពីថាគាត់បានមានធនាលបដោះបដាជាកម្រិតវិជ្ជាជីវៈតែម្ដងគឺអត់ទាន់មានទេនេះក៏ជាចំណុចមួយដែលធ្វើឲ្យការសម្ដែងការផលិតហ្នឹងគឺមានចំណុចខ្វះខាតផងដែរលើសពីនេះធនធាននៃការផលិតក៏ជាចំណុចមួយដែរដែលនៅពេលបច្ចុប្បន្ននេះការផលិតភាពយន្តយើងខ្វះការចូលរួមវិនិយោគពីផ្នែកដៃគូឯកជនមានន័យថាផលិតករត្រូវការផលិតលើលោកភាគច្រើនគឺខ្វះប្រាក់ធនធានផ្ទាល់ខ្លួនឬក៏ពីអ្នកជំនាញរបស់ខ្លួនប៉ុន្តែបើមើលចរន្តនៅក្នុងតំបន់ក៏ដូចជាពិភពលោកការផលិតគឺមានការចូលរួមពីផ្នែកអ្នកវិនិយោគផ្សេងផ្សេងដែលមានលទ្ធភាពផ្ដល់ទុនសម្រាប់ការចូលរួមក៏ដូចជាមូលនិធិរបស់ផ្នែកណាមួយនោះក្នុងការជួយគាំពៀដល់កសិកម្មភាពផលិតដែលធ្វើឲ្យផលិតករមិនប្រឈមនឹងហានិភ័យនៃការខាតបង់អ្វីដែលជាទ្រព្យសម្បត្តិផ្ទាល់ខ្លួនដែរអញ្ចឹងនេះក៏ជាចំណុចមួយដែរដែលធ្វើឲ្យវាជាកង្វះខាតខ្វះការគាំពៀបែបផ្នែកថវិកានេះដែលធ្វើឲ្យការផលិតរបស់យើងនៅមានចំណុចទន់ខ្សោយនិងខ្វះខាតបាទឥឡូវយើងងាកមកកាន់គោលដៅបន្ទាប់របស់ខាងក្រសួងវប្បធម៌របស់យើងជាពិសេសខាងនយោបាយកថាភាពយន្តហើយក្រសួងវប្បធម៌យើងដឹងហើយគឺជាសេនាធិការសំខាន់ណាស់របស់រាជរដ្ឋាភិបាលរបស់យើងដែលធ្វើកិច្ចការតាក់ទងនឹងវិស័យវប្បធម៌ដែលមានភាពយន្តគឺជាផ្នែកមួយនៃវប្បធម៌របស់យើងនេះដែរតើផែនការបន្តទៅទៀតតាមមើលយើងអាចនឹងធ្វើអ្វីបន្តទៀតដើម្បីជាការពូនគេថារុញនៅដំណើរនឹងភាពអភិវឌ្ឍឬចម្រើនខាងវិស័យឧស្សាហកម្មភាពយន្តនេះបាទបាទអរគុណសំណួរនេះសំខាន់ណាស់នៅក្នុងបរិបទបច្ចុប្បន្នដែលរាជរដ្ឋាភិបាលកម្ពុជានៅក្នុងអាណត្តិទី7នេះកំពុងតែធ្វើការកែទម្រង់ថ្មីយើងឃើញថានៅក្នុងវិស័យភាពយន្តយើងក្រសួងវប្បធម៌ក៏បានគិតគូរជាវិស័យមួយដ៏មានសក្តានុពលដែរក្នុងន័យហ្នឹងគឺដោយសារយើងនឹងធ្វើឲ្យភាពយន្តនឹងក្លាយទៅជាផលិតផលវប្បធម៌មួយនិងជាឧស្សាហកម្មច្នៃប្រឌិតថ្មីមួយដែលជាមិនត្រឹមតែជួយផ្សព្វផ្សាយនៅអ្វីដែលជាវប្បធម៌ប្រពៃណីរបស់ខ្លួនទេអត្តសញ្ញាណទេប៉ុន្តែវាជាការរួមចំណែកមួយក្នុងការជំរុញដល់កំណើនសេដ្ឋកិច្ចទៅទៀតព្រោះវាជាឧស្សាហកម្មមួយដែលមានប្រាក់ចំណូលហើយនឹងបង្កើតការងារជូនដល់ក្រុមអ្នកដែលពាក់ព័ន្ធនៅក្នុងហ្នឹងដូចខ្ញុំបានជម្រាបចឹងថានៅក្នុងវិស័យភាពយន្តរបស់យើងទាំងតួសម្ដែងទាំងអ្នកបច្ចេកទេសទាំងអ្នកដឹកនាំផលិតករអីផ្សេងផ្សេងយើងមានចូល70,000អ្នកដែលបាននឹងកំពុងធ្វើនៅក្នុងវិស័យហ្នឹងហើយជាការបង្កើតមុខរបរជូនពួកគាត់ហ្នឹងអញ្ចឹងវាជាការរួមចំណែកមួយក្នុងការជួយជំរុញសេដ្ឋកិច្ចរបស់យើងដែរដូច្នេះថាតើយើងនឹងធ្វើអីដើម្បីឲ្យឆ្លើយតបទៅនឹងការកែតម្រង់ថ្មីហើយនឹងទិសដៅទៅមុខជាចក្ខុវិស័យហ្នឹងចក្ខុវិស័យរបស់យើងគឺយើងចង់ធ្វើយ៉ាងម៉េចឲ្យភាពយន្តកម្ពុជាគឺមានឧត្តមភាពនិងភាពប្រកួតប្រជែងមួយនៅក្នុងតំបន់មិនមែនតែក្នុងប្រទេសទេគឺនៅក្នុងតំបន់មានន័យថាដើម្បីឲ្យយើងប្រកួតប្រជែងបានវាត្រូវតែពង្រឹងគុណភាពអញ្ចឹងឆ្លើយតបមកវិញថាតើដើម្បីឲ្យមានគុណភាពភាពយន្តមួយទទួលស្គាល់និងមានឧត្តមភាពនៅក្រៅប្រទេសបាននៅក្នុងតំបន់បានតើយើងត្រូវមានអីគេខ្លះ
អញ្ចឹងអង្គភាពរបស់នាយកដ្ឋានភាពយន្តនឹងដើរតួសំខាន់មួយក្នុងការចូលរួមជំរុញកិច្ចការទាំងអស់ហ្នឹងការងារបដិបត្តិនៅតែជាការងារអាទិភាពក្នុងការជំរុញធ្វើម៉េចឲ្យចាក់ខោវិស័យយើងទៅមុខបានបើយើងមិនមានការបដិបត្តិទេថាតើយើងពង្រឹងគុណភាពយើងដោយវិធីណាគឺជារឿងមួយលំបាកហើយបដិបត្តិដូចយើងលើកពីខាងដើមការបដិបត្តិដែលយើងកំពុងធ្វើបច្ចុប្បន្នគឺជាការងារចំពោះមុខជាលក្ខណៈខ្លី short course ក៏ប៉ុន្តែយើងកំពុងតែសិក្សាជាមួយដៃគូដែរដើម្បីធ្វើម៉េចក្រសួងបានខិតខំមែនទែនក្នុងការធ្វើម៉េចបង្កើតសាលាភាពយន្តមួយដែលជាមូលដ្ឋានគ្រឹះក្នុងការបណ្ដុះធនធានមនុស្សជំនាញនេះឲ្យមានជំនាញវិជ្ជាជីវៈត្រឹមត្រូវហើយពង្រឹងនៃការផលិតរបស់យើងអាចឈានសម្រេចបានតាមអ្វីដែលយើងចង់បាននេះគឺការពង្រឹងគោលដៅគឺការពង្រឹងធនធានមនុស្សចំណុចទី2គឺការបង្កើតនៅការគាំពៀផ្នែកសង្គមផ្នែកជួយដល់ផលិតកម្មរបស់យើងតាមរយៈការលើកលែងពន្ធដែលខ្ញុំបានជំរាបជូនថារដ្ឋាភិបាលផ្ជួសទុកកតាបកិច្ចពន្ធដារមួយចំនួនជូនដល់ផលិតកម្មនេះគឺជាកត្តាមួយសំខាន់ណាដែលជំរុញឲ្យផលិតកម្មមានទឹកចិត្តនិងមានកម្លាំងក្នុងការផលិតយើងអត់ទាន់ដាក់បន្ទុកកតាបកិច្ចពន្ធទេមួយទៀតតើថាយើងនឹងជំរួលលើអីទៀតយើងនឹងអាចជំរួលនៅលើផ្នែកផ្សេងទៀតដើម្បីជាកម្លាំងជួយជំរុញដល់ផលិតកម្មទៀតក្រៅពីនោះច្បាប់ក៏ជារឿងសំខាន់ក្នុងការសរសេរដើម្បីការពារផលប្រយោជន៍របស់ផលិតកម្មរបស់យើងដែរអញ្ចឹងដើម្បីសម្រេចចក្ខុវិស័យនេះគឺមានការងារជាច្រើនដែលយើងបានដាក់ចេញហើយយើងបានកែតម្រង់ទាំងអង្គភាពរបស់យើងហើយក្រសួងនេះដើម្បីធ្វើម៉េចឲ្យភាពយន្តនឹងក្លាយទៅជាឧស្សាហកម្មមួយនិងជាផលិតផលច្នៃប្រឌិតមួយដើម្បីជួយជំរុញដល់សេដ្ឋកិច្ចជាតិដែរបាទសូមអរគុណបាទអរគុណបាទបាទទូរទស្សនិកជនលោកអ្នកត្រូវតែបានទទួលនៅកិច្ចសម្ភារសំខាន់សំខាន់ជាច្រើនតាមរយៈកម្មវិធីពីកម្ពុជានៅក្នុងថ្ងៃនេះដែលលោកអ្នកបានមើលឃើញទស្សនវិជ្ជាជារួមអំពីកិច្ចខិតខំប្រឹងប្រែងរបស់ផ្នែកដែលពាក់ព័ន្ធនៅក្នុងនោះតាំងពីខាង CineHub តាំងពីខាងស្ថាប័នពាក់ព័ន្ធផ្សេងទៀតពិសេសគឺខាងក្រសួងវប្បធម៌និងវិចិត្រសិល្បៈដែលបច្ចុប្បន្នគឺលោកកំពុងតែរួមគ្នានៅក្នុងកិច្ចការសំខាន់សំខាន់ជាច្រើននៅក្នុងការបណ្ដុះបណ្ដាលធនធានមនុស្សផ្នែកផលិតភាពយន្តនៅកម្ពុជាកន្លងមកមិនត្រឹមតែភាពយន្តខ្នាតខ្លីទេសូម្បីតែភាពយន្តវែងភាពយន្តខ្នាតធំកន្លងមកក៏ធ្លាប់មានការបណ្ដុះបណ្ដាលនិងព្យាយាមជំរុញធ្វើយ៉ាងណាឲ្យវិស័យភាពយន្តនៅកម្ពុជាមានភាពល្អប្រសើរដោយដែលយើងខ្ញុំបានលើកឡើងខាងដើមថាបើទោះបីជាបច្ចុប្បន្នយើងបានមើលឃើញពីចំណុចខ្វះខាតប៉ុន្តែយើងបានព្យាយាមខិតខំធ្វើកិច្ចការជាច្រើនដើម្បីលុបនៅចំណុចខ្សោយហើយពង្រឹងនៅចំណុចខ្លាំងរបស់យើងឡើងវិញនៅក្នុងវិស័យនេះអរគុណទូរទស្សនិកជនសម្រាប់ការតាមដានទស្សនាខ្ញុំបាទសំលៀងនៅពេលនេះសូមជម្រាបលា